បាទសូមជម្រាបសួរប្រិមិត្តរបស់ PHM ហើយសមាជិកទីមេត្រីថ្ងៃនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងាររបស់ក្រុមផ្នែកអន្តរការជាតិអនឡាញដែលបានសហការជាមួយនឹងទីក្រីកម្ពុជាដែលគណៈកម្មការបានអនុញ្ញាតឲ្យក្រុមការងារយើងដើម្បីផលិតនៅស្ពតបាទអប់រំផ្សព្វផ្សាយសម្រាប់បងប្អូនទាំងអស់ដែលអញ្ជើញមកទស្សនានិងកំសាន្តនៅទីក្រីកម្ពុជានៅក្នុងខេត្តតាកែវនេះសូមអញ្ជើញប្រិមិត្តទាំងអស់ទស្សនាកំសាន្តនិងសូមអនុវត្តឲ្យបានត្រឹមត្រូវនៅអេរីយ៉ាបាត់ឬជាសកម្មភាពផ្សេងៗសម្រាប់ការអញ្ជើញមកជួបមកទស្សនានិងកំសាន្តនៅពុទ្ធគិរីកម្ពុជាសូមអរគុណសូមអញ្ជើញទស្សនា